អេពីពូកូននេះនេះ តុងតុងតុង នេះនេះ តុងតុងហ្នឹងហេអីមុខវីមែនអូកន្លែងហ្នឹងប៉ោល វីដេអូនេះ ដល់ហាងកាហ្វេនេះគឺស្អាតមែនទេបងប្អូនទីធ្លាគឺមិនសូវធំទេប៉ុន្តែតលាយបាទហើយសបោកន្លែងថតរូបមែនទែននិយាយដូចអត់និយាយអញ្ចឹងបងប្អូន ហើយថតទុកមកយកសួស្តីមកយកមកឆាមមកខ្ញុំយ៉ាអរគុណ thank you thank you វីដេអូនេះអត់បានរាយរាប់រៀបរាប់អីទេបងប្អូនថតយកថតបងប្អូនចេះតែថតទេតែថតបានចង់គ្រប់ជ្រុងជូនបងប្អូនទេតែបងប្អូនបងប្អូនមកមើលជាក់ស្ដែងមកចង់ថតរូបថតអីគឺអត់ខ្វះប្លង់ថតទេបងប្អូនហាងកាហ្វេនេះគឺមិននិយាយលេងបងប្អូនការតុបតែងរបស់គេគឺ easy easy ថតរូបស្អាតបាទមកកាហ្វេនេះមិនមែនមកតែឯងទេបងប្អូនមិនមែនមកតែឯងទេ ផ្សែង យកកូនយកប្រពន្ធមកតាមដែរបងប្អូនស្ដាយបងប្អូនអត់យកកូនប្រពន្ធវិញបាច់ទេ ហឺណាគេនេះ អស់ទាស់មកបងប្អូនអើយហាងកាហ្វេយីពីល្អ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 មែនទែនបងប្អូនល្អខ្លាំងណាស់បងប្អូនមើលទៅទេសភាពទៅស្អាតម្លឹងម្លឹងខ្វះអីប្លង់ថតបងប្អូន មូថ្លាញ់ នេះគេធ្វើឆ្នៃអានេះដូចកងរុនលូហ្នឹងបងប្អូនតែបងប្អូនអាចអង្គុយលេងបានបាទនេះអាទិសកូនខ្ញុំបងប្អូនឥឡូវក៏ធ្វើដំណើរទៅមុខទៀតអូអស់តោះឲ្យស្អាតម្លឹងម្លឹងលោកឲ្យលោកនេះហាងកាហ្វេបងប្អូនហាងកាហ្វេស្អាតបងប្អូនទីកន្លែងថតនេះមិនខ្វះកន្លែងថតទេបងប្អូនមើលទៅខ្ញុំចេះតែថតយកថតយកទៅឥឡូវមកដល់កន្លែងកញ្ចក់នេះហើយតែបើធ្លាយទៅកញ្ចក់ទៀតគឺប្រកួតអាចឯងបងប្អូនបាទខាងលើនេះក៏កន្លែងថតតំណងដែរបងប្អូន សិតតែតំណងតំណងទាំងអស់បងប្អូនកន្លែងណាក៏តំណងដែរទីនេះក៏តំណងតំណាក៏តំណងបងប្អូនលើបន្តដំណើរទៅមុខទៀតឡើងទៅមើលលើស្ពាននេះបាទស្ពានឆ្លងទឹកបាទមើលទៅអីប្លែកអូប្លែកយ៉ាងនេះស្អាតអត់តោះដើរមកមុខទៀតក៏ឃើញអូអានេះដូចខ្សែបន្ទាត់របស់មន់បងប្អូនអាកន្លែងមន់ធ្វើដំណើរបងប្អូនវាគេដាក់អញ្ចឹងទៅក៏មើលកុំឲ្យវាដើរឆ្វេងឆ្វាយអញ្ចឹងណាឲ្យវាដើរបានឆ្ងាយកុំឲ្យវា stress បងប្អូនអូមួយយ៉ាងបែនតែនបង ម្ចាស់ហាងកាហ្វេនេះគិតគូរដល់សុខភាពមាន់នេះបងប្អូនឲ្យចេះដើរហាត់ប្រាណឥឡូវចេះថតឲ្យបងប្អូនមើលហ្នឹងគេថតចេញពីទ្រង់ធំបងប្អូនទ្រង់ធំហ្នឹងនេះមានផ្លូវប្រឡោះមួយសម្រាប់ឲ្យវាដើរទៅមុខបាទដើរទៅវាហាត់ប្រាណខ្លះអញ្ចឹងណាចំមានអាមាន់នេះវាមិនវានៅតែក្រៅធុងតែឯងអញ្ចឹងបងប្អូននៅក្រៅអញ្ចឹងហេហេហើយប្រហែលជាពងឈោមើលអ្នកនៅក្នុងអាបន្ទាត់ខ្សែនោះមើលមកនេះវាថាមិនបានវាចូលមិនបានធ្វើម៉េចបើវារត់ចេញមកក្រៅបងប្អូន នេះកន្លែងនេះគឺប្រហែលជាគេអាចឲ្យចំណីវាអញ្ចឹងណាឲ្យចំណីឲ្យអីចឹងទៅបងប្អូនមើលទៅនេះមកមើលមន់លេងក៏បានដែរបងប្អូនមើលបងប្អូនធ្លាប់តែហូបសាច់មន់តែអត់ដែលឃើញមន់ពិតបងប្អូននេះមកមើលមន់បងប្អូនហើយខាងកាហ្វេនេះគេមិនមែនលក់តែកាហ្វេទេបងប្អូនមាននំប៉័ងសាច់មានអីចឹងណាផ្សេងផ្សេងជាច្រើនទៀតបាទបងប្អូនមើលទៅនេះចង់ទិញអីទិញទៅសិតតែឆ្ងាញ់បងប្អូនខ្ញុំបានភ្លក់ហើយហើយខ្ញុំយក voice over ម្ដងទៀតតែនេះកន្លែងនេះលក់មីឆាលក់អីបងប្អូន តូបគេប្រហែលជាមាន2 3ទៀតប្រហែលឃើញតែបើកតែ2កន្លែងហ្នឹងបងប្អូនបងប្អូនមើលជាក់ស្ដែងទៅមានអីនិយាយច្រើននិយាយបានតែប៉ុណ្្នឹងបាទរៀបរាប់ចុះដោតឡើងពុកវីដេអូចង់ ជានុស្សាវរីយ៍ ជាង ពេលដល់ពេល ឥឡូវបាន 50ឆ្នាំក្រោយមានវីដេអូមើល នំប៉័ងសាច់ហើយឥឡូវក៏យកនំប៉័ងសាច់និងនំប៉័ងប្រហិតហ្នឹងយកទៅកន្លែងអង្គុយវិញដើម្បីទទួលទានបាទទទួលទាន នៅតំណងរបស់គេឆ្ងាញ់ គាត់តែមើលទៅមិនបាច់ចំបានភ្លក់ទេបងប្អូនគាត់តែមើលដឹងថាវារសជាតិឆ្ងាញ់ប្រព័ន្ធណាហើយមិនបាច់រៀបរាប់អីច្រើនទេតែ អមកហើយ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 អានេះញ៉ាំអីគេនេះអានេះបអាប្រហិតប្រហិតតំណងមើលតំណងនេះ សំបីតែទិញអាទឹក អូយ បាំងគេ ដងក៏ បាច់ ឆ្ងាញ់ ឆាឡាតេគេនឹង កន្លែង ក៏ឆ្ងាញ់ដែរបងប្អូន ក្នុងហាងកាហ្វេបើសិនបើ បាទ ក្រៅហាងកាហ្វេ និយាយចំហាងគេនេះគឺមិនមែនថាសោភ័ណភាពស្រស់ទេសំបីតែម្ហូបអាហារភេសជ្ជៈក៏ឆ្ងាញ់ដែរបងប្អូនមិនបាច់ចំភ្លក់ច្រើនទេភ្លក់តែមួយក៏យើងដឹងតែឆ្ងាញ់គឺយើងអាចប៉ាន់ប៉ាន់ស្មានថាក្នុងហូបក្នុងហ្នឹងគឺពិតជាឆ្ងាញ់ទាំងអស់មែនបាទបើសិនមិនមានលុយគ្រប់គ្រាន់លុយច្រើនអីទិញគ្រប់មុខមកបាទ យើងមកខាងកាហ្វេនេះគឺយើងមានថវិកាមានកំណត់យើងត្រូវចាយចេះមានកំណត់បងប្អូនមិនចេះតែទិញទៅផ្ដាស់ហើយក៏ផ្ទះយើងក៏មិនអាចផ្ទុកបានច្រើនដែរអញ្ចឹងមកលើក្រោយចាំយើងញ៉ាំអីផ្សេងទៀតណាយូរយូរអត់ដឹងនឹងនិយាយអីទេបងប្អូនចេះតែនិយាយរៀបរាប់ទៅបាននាំគុណនាំប្រពន្ធអើនាំកូននាំប្រពន្ធចេញក្រៅនឹងគាត់សប្បាយចិត្តមែនទេបាទ ណា គាត់បានចេញខ្លះ stress មែនទែនគឺមួយថ្ងៃមួយថ្ងៃគាត់អង្គុយមើលតែកូនទេអត់បានបានដើរទៅណាទេ អត់ប្រឡន់ តែចំណែកឯប្តីវិញគឺហិចហើរដើរតាមហាងកាហ្វេគ្រប់ទីកន្លែងបាទមិនដែលនាំប្រពន្ធកូនចេញដើរទេតែលើកនេះគឺនាំចេញដើរឲ្យដើម្បីឲ្យគាត់ស្គាល់នៅពិភពខាងក្រៅខ្លះបាទកុំឲ្យតែនៅក្នុងផ្ទះពេកបាទកូនខ្ញុំនេះក៏អាយុមួយឆ្នាំដែរឥឡូវមួយឆ្នាំក៏គត់បាទនេះឆ្នាំគត់បាទ អាហ្នឹងមើលថតប្លុកខ្លះដាក់ក្រោយវីដេអូតាមមានរូបភាពដៃណាកើតស្អាតនេះថតរូបស្លាកថែមថតទេសភាពបន្ថែមមិនធំនឹងហាងកាហ្វេអត់ធំមិនដែរគាត់ថាវាមានសបកកន្លែងថតតែប៉ុណ្្នឹងឯងហាងកាហ្វេទីគីមិនធំតែសបកកន្លែងថត đi phụ con này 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 ទុំទុំហ្នឹងហេអីមុខវីមែនអូកន្លែងហ្នឹងប៉ោល đi đổ này មើលកូនប្រពន្ធខ្ញុំមើលពីចង្ងាយនេះខ្ញុំថតស៊ូមពីចង្ងាយមើលប៉ុណ្្នឹងក៏មានក្តីសុខដែរបងប្អូនឲ្យតែកូនប្រពន្ធវាយចិត្តខ្ញុំវាយចិត្តងាប់ហ៎បាទចេះតែនាំ សេក គាត់បានដើរលេងក្រៅខ្លះចឹងណាយើងមានពេលតនេចេះឆ្លៀតនាំគាត់ដើរទៅបងប្អូនយើងនាំគាត់ទៅខ្លះតណាតនីខ្លះហូបអីញ៉ាំអីតិចតួចចឹងណាយើងចាយល្មមល្មមគាត់ខ្លះដើម្បីអនាគតទៅខ្លះជាមហាសេដ្ឋីបងប្អូនតែឥឡូវអត់ទាន់ខ្លះជាមហាសេដ្ឋីទេបងប្អូននៅរាសាមញ្ញឡើយបងប្អូនចឹងធំធំសិនណាបាទ បែបជាងចុង មួយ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 មានអីក្រៅពីហ្នឹងឯងឥឡូវពោអាទូចដើរចេញក្រៅមកតិចទៀតមិញឲ្យប្រពន្ធជំញាក់នេះសិនណាគាត់ហត់ឥឡូវអាកូននេះវាចង់ដើរមើលស្អីស្អាត ច្បាស់ទេ នៅហាងកាហ្វេអាឃើញគេវិញងាកមើលងាកងាកដល់ហើយវាដងជាងឪវាទៀតបងប្អូនមើលទៅទេសភាពខ្ញុំថតដាក់ឲ្យទំហំឲ្យធំមើលមើលនេះស្អាតអស់តោះបងប្អូនបងប្អូនមើលទៅប្លង់អត់មានខ្វះកន្លែងថតទេបងប្អូន ថតប្លង់កន្លែងណាក៏ស្អាតដែរបងប្អូនខ្ញុំតសើទឹកដៃបាទទឹកដៃម្ចាស់ហាងគាត់ចេះប៉ិនប្រសពចេះច្នៃប្រឌិតបងប្អូនគាត់ច្នៃបន្តិចបន្តិចបន្តិចបាទតែស្អាតបាទហើយប្លែកបាទពេលខ្លះมันប្រកាសតែហាងកាហ្វេធំ design មកសបោកន្លែងថតទេបងប្អូនពេលខ្លះអត់មានកន្លែងថតទេតែហាងកាហ្វេនេះអត់ខ្វះកន្លែងថតទេបងប្អូនជាពិសេសស្អីស្អាតស្អាតខ្ជុកខ្ជូតចឹងណាគាត់មកថតរូបចង់ថតរូបអីថតទៅបាទ គឺថតទៅគឺដឹងថាអែមហើយបាទឥឡូវចេះតែថតហើយបងប្អូនខ្ញុំវិលចុះវិលឡើងពីអ្នកកូនអ្នកពោតែកូនខ្ញុំក៏ស្រាលដែរបងប្អូនពោតែមកមកផ្លេតនឹងចុកដៃចង់ដាច់ហ៎បាទចុកដៃចង់ដាច់ស្រាលពេកបាទឥឡូវស្រាលមែនតើចង់និយាយថាប្លង់ណាក៏ស្អាតបងប្អូនប្លង់កន្លែងណាក៏ស្អាតស្អាតគ្រប់ប្លង់បងប្អូនបងប្អូនមើលទៅខ្ញុំនិយាយដល់ដែរដល់ដែរបាទ ចង់ប្រាប់ថាស្អាតគ្រប់ប្លង់បាទ ទិញទឹកញ៉ាំបន្តិច ឥឡូវនឹងពងតាគិតថារៀបចំនឹងក៏ចង់ទៅគេហដ្ឋានវិញដែរបងប្អូនប៉ុន្តែចង់ថតមកជុំតិចសិនបាទថតមកតិចទៀតសិនថតយកទំហំមួយធំអញ្ចឹងណាបងប្អូនចំខ្ញុំអត់អត់មានរឿងអីនិយាយទេតែ8 9នាទីចង់និយាយចង់គ្រប់អេខ្លួនឯងតប៉ែដែរហ្នឹងណាអត់ដឹងថាតប៉ែចេះនិយាយទៅបងប្អូននិយាយយូរយូរទៅបងប្អូនស្ដាប់ចេះធុញ តែខ្ញុំទុកវីចង់ទុកវីដេអូនឹងផុសទុកមើលពេលខ្ញុំចាស់ទៅចាស់ទៅខ្ញុំមានវីដេអូទុកមើលបងប្អូនអានេះគ្រាន់តែជាអនុស្សាវរីយ៍មួយសម្រាប់ខ្ញុំដែរបងប្អូនហើយបងប្អូនបងប្អូនចង់មកមើលដល់ហាងកាហ្វេហ្នឹងបានណាបាទឈ្មោះគេឈ្មោះមេត្រីបាទមេត្រីមេត្រីឈ្មោះគេព្រោះហើយបងប្អូនបងប្អូនមកមកអត់ខ្វះកន្លែងថតទេបងប្អូនប្លង់ស្អាតស្អាតសម្រាប់នារីសម្រាប់បុរសផ្សេងផ្សេងគឺថតមកចេញមកអែមែនតើបាទនេះគឺមេត្រីកាហ្វេបងប្អូនមើលឃើញទេឃើញអត់បងប្អូន ខ្ញុំដាក់ប៉ុណ្្នឹងឲ្យបងប្អូនមើលឃើញទៀតគឺចម្លែកមែនតើបងប្អូនមើលមើលទេសភាពគេស្អាតស្អាតបាទប្លែក relax មែនតើបាទកប់សេរីបាទ good good job យប់ឡើងស្អាតបងប្អូននេះពេលទីត្រីយប់ អានេះខ្ញុំរៀបចេញទៅវិញហើយបងប្អូនហើយខ្ញុំខ្ញុំថតបានមួយចំហៀងតិចទៅគឺភ្លឺស្អាតមែនតើបងប្អូនបងប្អូននេះខ្ញុំលាអ្នកទាំងអស់គ្នាហើយណាលាអ្នកទាំងអស់គ្នាហើយបងប្អូនមើលទៅពេលរាត្រីគឺស្អាតម៉ោងប្លង់ស្អាតមែនតើបងប្អូន យប់ក៏ស្អាតថ្ងៃក៏ស្អាតដែរបងប្អូនអញ្ចឹងបងប្អូនមកហាងកាហ្វេនេះគឺអត់ខកបំណងទេបាទអរគុណច្រើនជម្រាបសួរអ្នកទាំងអស់គ្នាសុខភាពល្អអនាគតបវររុងរឿង។